អាត្មាឃើញច្រើនហើយឲ្យតែចេញមកពីសាលាបោះកតាបវឹងទាញទូរស័ព្ទទាញទូរស័ព្ទមើលរឿងហ្គេមថៃដល់ចឹងចឹងធនធានមកពីណាឥឡូវអស់មកសបាយើងទាំងអស់គ្នាដោយអាត្មាអីញោមញោមអីតែទៀតទៅអស់ហើយមិនមែនណារស់ដល់100ឆ្នាំ200ឆ្នាំទៀតទេហើយសួរថាក្រុមគ្រួសារមួយយើងនិយាយនៅក្នុងក្រុមសួរគ្រួសារមិនបាច់និយាយដល់ប្រទេសទេបើប្រទេសយើងនេះបើក្រុមគ្រួសារយើងនេះបើសបោតែធនធានបែបហ្នឹងល្ងងសុតអត់ចេះអីសោះតើយើងទ្រទ្រង់ពូជពងវងត្រកូលយើងរបៀបម៉េចញាតិញោមអើយនេះវាចូលដល់នៅក្នុងទុននទីរបស់កូនទាំង5ហើយអាត្មាលើកត្រង់ចំណុចហ្នឹងដើម្បីដាស់សតិឲ្យញាតិញោមទៅវិញប្រាប់កូនចៅឲ្យយកចិត្តទុកដាក់ជាមួយនឹងកូនរបស់ខ្លួនផងកុំចេះតែបកើតហើយកុំចេះតែរោគបាយឲ្យស៊ីណាញោមណាញាតិញោមអើយញាតិញោមកុំចេះតែបកើតហើយកុំចេះតែឲ្យបាយស៊ីត្រូវចេះអប់រំផងត្រូវមានចំណេះដឹងឲ្យកូនផងកុំខ្លាចកូនឈឺនៅពេលហ្នឹងអាត្មាជឿថាមិនមែនងាប់ដោយសារខ្សែភ្លើងមកខ្វាច់ហ្នឹងទេឮទេហើយក៏មិនមែនងាប់ដោយសារផ្ដៅឬក៏ប្រទះអានេបប៉ុណ្ណឹងទេដាក់ទៅណាពុទ្ធអាស័យអត់តាន់អីញោមពុទ្ធអាស័យអត់តាន់ក្តៅទេចឹងហ៎ណាពុទ្ធទៅតែតិចទៀតតែនេះតែហេនវាយវាវាហាចកោមដាក់វិញតិចទៀតអាហ្នឹងតែកាលណាយើងស្រឡាញ់អាហ្នឹងស្រឡាញ់កូនខុសនៅពេលដែលស្រឡាញ់កូនខុសហើយអ្នកណាដែលកើតទុកខ្លួនឯងហ្នឹងឯងទុកតាំងពីកើតបកើតគេមកទុកតាំងពីបកើតគេមកហើយរហូតខ្លួនឯងចាស់អត់មានទទួលបានលទ្ធផលល្អសោះហើយចាប់ផ្ដើមដកខ្យល់ហើយយ៉ាប់ណាស់យ៉ាប់ណាស់យាយអើយយាយឃើញទេកូនខ្ញុំមិនដូចកូនយាយឯងទេកូនខ្ញុំមួយថ្ងៃមួយថ្ងៃវានាំរឿងកូនខ្ញុំមួយថ្ងៃមួយថ្ងៃវាមានរឿងនេះរឿងនោះគេមកប្តឹងខ្ញុំចេះមួយចេះពីរឲ្យទៅរៀនវាអត់ទៅរៀនទេវាទៅលេងបាល់អើឲ្យវាទៅធ្វើការវាអត់ធ្វើការទេវាទៅជក់ថ្នាំបែរនេះញោមអើយញោមហ៎បើញោមឯងអញ្ចឹងឲ្យសំមុខហើយ។